ង្គការអន្តរជាតិមួយកំពុងប្រមូលដុំភស្តុតាងទុកប្រើសម្រាប់កាត់ទោសមេដឹកនាំយោធាមីយ៉ាន់ម៉ាលោកនីកូឡាកុំជៀនប្រធានយន្តការស៊ើបអង្កេតឯករាជ្យសម្រាប់មីយ៉ាន់ម៉ា IIMM នៅថ្ងៃទី17ខែមីនាបានចេញសេចក្តីថ្លែងការណ៍មួយដោយអំពាវនាវឲ្យអ្នកទទួលបទបញ្ជាពីក្រមយោធាឲ្យផ្ដល់ភស្តុតាងទាំងនោះមកឲ្យខ្លួនដើម្បីអាចប្រើប្រាស់សម្រាប់កាត់ទោសមេដឹកនាំយោធាមីយ៉ាន់ម៉ាមិនត្រឹមតែប៉ុណ្ណោះក្រុមអ្នកស៊ើបអង្កេតនេះកំពុងប្រមូលភស្តុតាងទាក់ទិននឹងការចាប់ខ្លួនដោយបង្ខំការធ្វើទារុណកម្មការបាត់ខ្លួនការប្រើកម្លាំងប៉ូលីសបង្ក្រាបក្រុមបាតុករជាដើមក្នុងគោលដៅត្រៀមឯកសារសម្រាប់ចំណាត់ការនាពេលខាងមុខផងដែរបើតាមសារព័ត៌មានក្នុងស្រុក The Irrawaddy បានចុះផ្សាយថាគិតត្រឹមថ្ងៃទី12ខែមីនាមនុស្សយ៉ាងហោចណាស់216នាក់បានបាត់បង់ជីវិតនិងមនុស្សជាច្រើននាក់ត្រូវបានចាប់ខ្លួនចាប់តាំងពីមានរដ្ឋប្រហារយោធានៅដើមខែកុម្ភៈមកក្រុមយោធាបានធ្វើទុកបុកម្នេញចាប់ខ្លួនអ្នកប្រឆាំងនិងអ្នកតវ៉ាមិនលឺថ្ងៃបន្ថែមពីនេះរបបសឹកថែមទាំងបានបញ្ជូនក្រុមប៉ូលីសទៅបង្ក្រាបនិងបាញ់សម្លាប់បាតុករមីយ៉ាន់ម៉ាដែលតវ៉ានឹងក្រុមយោធាថែមទៀតតែកតិននឹងបញ្ហាខាងលើយន្តការស៊ើបអង្កេតឯករាជ្យសម្រាប់មីយ៉ាន់ម៉ាដែលជាក្រុមអ្នកស៊ើបអង្កេតឯករាជ្យមួយរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកំពុងស្វែងរកនិងអំពាវនាវអ្នកពាក់ព័ន្ធឲ្យផ្តល់ភស្តុតាងមកខ្លួនដើម្បីអាចប្រើប្រាស់សម្រាប់កាត់ទោសមេដឹកនាំយោធាមីយ៉ាន់ម៉ាលោកនីកូឡាកុំជៀនប្រធាន IIMM បានលើកឡើងថាអ្នកដែលទទួលខុសត្រូវខ្លាំងបំផុតនៅក្នុងសំណុំរឿងឧក្រិដ្ឋកម្មអន្តរជាតិគឺជាអ្នកដែលមានតំណែងខ្ពស់នៅក្នុងរដ្ឋាភិបាលឬអ្នកមានឥទ្ធិពលលើកពីនេះលោកប្រធាន IIMM បានពន្យល់ថាមេដឹកនាំទាំងនោះមិនអាចប្រព្រឹត្តឧក្រិដ្ឋកម្មតែម្នាក់ឯងនោះឡើយហើយក៏មិនធ្លាប់មានវត្តមាននៅកន្លែងប្រព្រឹត្តឧក្រិដ្ឋកម្មថែមទៀតលោកកុំជៀនបានបញ្ជាក់យ៉ាងដូចនេះថាខ្ញុំលើកទឹកចិត្តឲ្យអ្នកក្តោបក្តាប់ព័ត៌មានទាំងនោះផ្ដល់មកឲ្យយន្តការស៊ើបអង្កេតឯករាជ្យលោកប្រធាន IIMM បន្តថាក្រុមអ្នកស៊ើបអង្កេតមិនអាចទទួលព័ត៌មានបានពីក្រុមមេដឹកនាំយោធាឬជនរងគ្រោះបានទេប៉ុន្តែអ្នកជំនាញអាចទទួលបានភស្តុតាងពីអ្នកទទួលបញ្ជាឲ្យប្រព្រឹត្តអំពើខុសច្បាប់ទាំងនោះជាក់ស្ដែងក្នុងសេចក្តីថ្លែងការណ៍ដដែល IIMM ក៏បានបញ្ជាក់ផងដែរថាខ្លួនបានតាមដានសភាពការណ៍នៅមីយ៉ាន់ម៉ាយ៉ាងដិតដល់ចាប់តាំងពីរដ្ឋប្រហារមកទន្ទឹមនេះយន្តការស៊ើបអង្កេតឯករាជ្យសម្រាប់មីយ៉ាន់ម៉ាក៏កំពុងប្រមូលដុំព័ត៌មានលើការចាប់ខ្លួនការបាត់ខ្លួននិងការបង្ក្រាបលើក្រុមបាតុករពីសំណាក់ក្រុមយោធាផងដែរគួរឲ្យដឹងដែរថាកាលពីថ្ងៃអាទិត្យទី14មីនារបបសឹកបានប្រកាសច្បាប់អាជ្ញាសឹកនៅតាមខេត្តក្រុងមួយចំនួនក្នុងមួយថ្ងៃអាទិត្យមានបាតុករយ៉ាងហោចណាស់44នាក់ក្នុងនោះ22នាក់នៅក្នុងសង្កាត់ឧស្សាហកម្មជីក្រុងរងគូនទីដែលមានការបង្ក្រាបយ៉ាងហិង្សាបំផុតប៉ូលីសនិងយោធាភូមិមាបានបាញ់រះលើបាតុករក្រោយពីមានអគិភ័យឆេះរោងចក្រកាត់ដេរចិនជាច្រើនកន្លែងមកគ្មាននរណាចេញមុខទទួលខុសត្រូវធ្វើឲ្យឆេះរោងចក្រកាត់ដេរចិននេះទេប៉ុន្តែចិត្តស្អប់ពើមប្រឆាំងចិនបានផុសឡើងកាន់តែច្រើនក្នុងអារម្មណ៍ពលរដ្ឋភូមិមាដោយខ្លះយល់ថាចិនជាអ្នកវិនិយោគដ៏សំខាន់នៅក្នុងប្រទេសភូមាប៉ុន្តែមានជំហរស្រទន់ជ្រុលជាមួយមេដឹកនាំយោធាក្រោយការប៉ះទង្គិចនិងបង្ក្រាបយ៉ាងហិង្សាភ្លាមមេដឹកនាំយោធាបានប្រកាសដាក់តំបន់ខេត្តក្រុងក្នុងនោះមានសង្កាត់ថ្លៀងខារយាមួយផងក្រោមច្បាប់អាជ្ញាសឹករាល់ជនចាប់ខ្លួនបាននឹងត្រូវកាត់ទោសដោយតុលាការយោធាហើយអាចពាក់ព័ន្ធជាប់ពន្ធនាគារដល់3ឆ្នាំព្រមទាំងត្រូវធ្វើការជាទម្ងន់ទៀត